ចាអូនសម្រាប់ការស្នើលុយ80000ឬក៏ស្មើ12សប្តាហ៍ហ្នឹងមានន័យថានឹងអូននិយាយពីដំបូងពេលស្ត្រីទៅពិនិត្យផ្ទៃពោះចាពេលស្ត្រីទៅពិនិត្យផ្ទៃពោះលើកទី1មានន័យថាពេលយើងបាត់រដូវរហូតដល់អូនអាយុកហ្នឹង12សប្តាហ៍មានន័យថាត្រឹម3ខែចុះក្រោមគឺអូនទទួលបានអត្ថប្រយោជន៍ម្ដងចាទទួលបានអត្ថប្រយោជន៍ម្ដងពីបអសគឺស្មើនឹង80000រៀលឬក៏$20ហ្នឹងចាដើម្បីទទួលបានថវិកាហ្នឹងទី1គឺអូនត្រូវតែទៅបអសសិនពេលដែលយើងមកពិនិត្យផ្ទៃពោះរួចណាពេលអូនមកពិនិត្យផ្ទៃពោះរួចអូនត្រូវទៅបសសដើម្បីឲ្យបសសហ្នឹងភ្ជាប់អូនជាមួយនឹងស្ត្រីដែលមានផ្ទៃពោះមានបសអញ្ចឹងគឺគាត់នឹងរៀបចំឯកសារមួយចំនួនគឺដោយសារមានត្រូវមានកระดาษមួយស្លឹកអញ្ចឹងខ្ញុំដាក់នៅលើហ្នឹងមានកระดาษមួយស្លឹកដែលបញ្ជាក់ថាអូនត្រូវមកពិនិត្យផ្ទៃពោះ4ដងចាដោយម្ដងទទួលបានថវិកាចំនួន80000រៀលចាអញ្ចឹងអូនសួរថា12សប្តាហ៍ហ្នឹងមានន័យថាពេលដែលយើងបាត់រដូវរហូតដល់12សប្តាហ៍ហ្នឹងគឺយើងទទួលបានថវិកាម្ដងចាបន្ទាប់មកទៀតពេលណាដែលយើងត្រូវទៅពិនិត្យផ្ទៃពោះទៀតជាទូទៅគឺអ្នកគ្រូរបស់យើងណាគាត់នឹងណែនាំយើងឲ្យមកពិនិត្យផ្ទៃពោះរៀងរាល់1ខែម្ដងដើម្បីតាមដានសុខភាពម្ដាយគីឡូម្ដាយការលូតលាស់របស់កូនក៏ដូចជាចង្វាក់បេះដូងចាក់វ៉ាក់សាំងតេតាណូសផ្ដល់ថ្នាំជាតិដាច់បន្តឬក៏ថ្នាំព្រួនទៅតាមអាយុផ្ទៃពោះរបស់ស្ត្រីចាបន្ទាប់មកសួរថាពេលណាដែលយើងត្រូវទៅពិនិត្យផ្ទៃពោះបន្តទៀតឬក៏មកចុចលុយបន្តទៀតអញ្ចឹងបងប្អូនពេលដែលបងប្អូនទៅបសសលើកទី1នោះហើយមានន័យថាយើងពិនិត្យផ្ទៃពោះរួចយើងទៅបសពេលដែលទៅបសគឺអូនបានកระดาษមួយស្លឹកនេះមកអូនបានកระดาษមួយស្លឹកនេះមកក៏អូនត្រូវមើលថ្ងៃនៅលើกระดาษហ្នឹងតើគេណាត់របស់យើងគេណាត់ឲ្យយើងហ្នឹងមកចុចលុយឬក៏មកពិនិត្យផ្ទៃពោះនៅថ្ងៃណាទៀតអញ្ចឹងអូនមើលតាមកระดาษហ្នឹងចាឧទាហរណ៍ក្រោម12សប្តាហ៍ម្ដងអញ្ចឹងពី20សប្តាហ៍ទៅ24សប្តាហ៍គឺបងប្អូនទទួលបានលុយម្ដងទៀត20សប្តាហ៍ទៅ24សប្តាហ៍គឺបងប្អូនទទួលបានថវិកាម្ដងទៀតដោយបាន80000ទៀតចាអញ្ចឹងពេលដែលបងប្អូនមកពិនិត្យផ្ទៃពោះលើកទី2នឹងហើយសួរថាប្រមាណទៀតបានមកទៀតដូចជា30ទៅ34សប្តាហ៍30ទៅ34សប្តាហ៍គឺបងប្អូននឹងមកចុចលុយទៀតមានន័យថាមកពិនិត្យផ្ទៃពោះលើកទី3បងប្អូនមកពិនិត្យផ្ទៃពោះលើកទី3អញ្ចឹងអាការដែលយើងមកពិនិត្យផ្ទៃពោះគឺយើងមកធម្មតាប៉ុន្តែដល់ថ្ងៃចុចលុយគឺយើងមកចុចធម្មតាមានន័យថាបើសិនបើការណាត់របស់អ្នកគ្រូរបស់យើងគៀកជាមួយនឹងថ្ងៃចុចលុយទេគឺបងប្អូនមកជាមួយនឹងថ្ងៃចុចលុយតែម្ដងក៏មកពិនិត្យផ្ទៃពោះមុនអីកុំឲ្យខាតពេលរបស់ខុសខ្វះគ្នាតែមួយអាទិត្យអីគឺមកចាំថ្ងៃចុចលុយមកកុំឲ្យខាតពេលចាទី3ចុះមិញទី3ណាបងប្អូនណា30ទៅ34អញ្ចឹងពិនិត្យលើកទី4មានតែពិនិត្យចុងក្រោយជិតដល់ពេលសម្រាលហើយ36សប្តាហ៍ទៅ38សប្តាហ៍36ទៅ38អញ្ចឹងបងប្អូនមកពិនិត្យផ្ទៃពោះលើកទី4អញ្ចឹងបានលុយម្ដងទៀតអញ្ចឹងវាមិនមែនមានន័យថាមួយខែមកចុចលុយម្ដងឬក៏2ខែបងប្អូនបានលុយម្ដងទេគឺយើងបានទៅតាមសប្តាហ៍ដែលបអសកំណត់ចាសប្តាហ៍ដែលបអសកំណត់នៅក្នុងតារាងដើម្បីបានសប្តាហ៍ដែលបអសកំណត់នឹងបានតើតើបងប្អូនស្ត្រីនឹងចាំថ្ងៃរដូវចុងក្រោយឬក៏យកกระดาษអេកូទៅពេលដែលបងប្អូនយកឯកសារទៅដាក់នៅលើកទី1ហ្នឹងណាយកกระดาษអេកូទៅផងបើសិនយើងអត់ចាំតែបើយើងចាំយើងប្រាប់អ្នកគ្រូពេទ្យរបស់យើងពីថ្ងៃខែរដូវចុងក្រោយច្បាស់លាស់ទៅគឺយើងគាត់នឹងបញ្ចូលតាមថ្ងៃខែរដូវចុងក្រោយគឺវាចេញទៅតាមក្នុងប្រព័ន្ធហ្នឹងហើយថាស្ត្រីត្រូវមកចុចលុយថ្ងៃណាអញ្ចឹងណាតាមដាត់អញ្ចឹងទៅអញ្ចឹងដើម្បីកុំឲ្យខកខានអត្ថប្រយោជន៍បងប្អូនមកធម្មតានៅក្នុងกระดาษហ្នឹងមានថ្ងៃចាប់ដើមនិងថ្ងៃបញ្ចប់មានន័យថាឧទាហរណ៍ពីថ្ងៃទី7ខែ4ដល់ថ្ងៃទី14ខែ4អញ្ចឹងណាអញ្ចឹងពីថ្ងៃ7ដល់ថ្ងៃទី14ហ្នឹងបងអូនមកថ្ងៃណាក៏បានដែរមកថ្ងៃ7ក៏បាន8ក៏បាន9ក៏បាន10ក៏បានប៉ុន្តែកុំមកថ្ងៃ6ឬក៏ថ្ងៃ5អញ្ចឹងប្រព័ន្ធវាបើកឲ្យទេយើងចុចអត់កើតទេដោយសារក្នុងប្រព័ន្ធហ្នឹងវាមានថ្ងៃខែចាវាមានថ្ងៃខែពេលដែលយើងបញ្ចូលទៅគេឲ្យយើងដាក់ថ្ងៃខែជាក់ស្ដែងហើយចាអញ្ចឹងបងប្អូនមកថ្ងៃទី15 16 17ខែ4ក៏អត់បានដែរមានន័យថាប្រព័ន្ធហ្នឹងអត់បើកឲ្យយើងទេអញ្ចឹងបងប្អូនព្យាយាមមកថ្ងៃចាប់ដើមមកឧទាហរណ៍មកថ្ងៃ7ហ្នឹងមកឬថ្ងៃ8មកកុំឲ្យខកខានអត្ថប្រយោជន៍បើសិនបើលុយអត់ចូល4 5ថ្ងៃអត់ទាន់ចូលកុងទេយើងអាចមកតវ៉ាបានចាមានថាយូរពេកអត់ទាន់ឃើញចូលកុងយើងអាចមកតវ៉ាបានចុះបើសិនបងប្អូនមកថ្ងៃទី14ឧទាហរណ៍មកថ្ងៃទី14ស្រាប់អី
លុយវាអត់បានចូលកុងរយៈពេល7ថ្ងៃ8ថ្ងៃអត់បានចូលកុងអញ្ចឹងយើងតវ៉ាក៏វាពិបាកដែរដោយសារអីវាផុតថ្ងៃចុចទៀតអីបើសិនជាលើកមុនចុចអត់ចូលសល់ថ្ងៃយើងអាចដាក់ submit សារថ្មីបានតែបើលើសថ្ងៃវាអាចនឹងអត់បានអញ្ចឹងណាបងប្អូនចាបន្ទាប់មកទៀតពេលដែលយើងពិនិត្យលើកទី4រួចរាល់គឺកញ្ចប់លុយរបស់យើងអា4ដងហ្នឹងគឺចប់ហើយអញ្ចឹងដល់វគ្គដែលយើងត្រៀមសម្រាប់កូនអញ្ចឹងណាបងប្អូនអញ្ចឹងសម្រាប់បងប្អូនមានសំណួរបន្ថែមទៀតអាច comment មកចាបងប្អូនសម្រាប់ឆាតនៅក្នុង TikTok គឺអត់បានតបទេបងប្អូនណាចាឲ្យម្យ៉ាងជាប់នៅក្នុង page ចា page ក៏ច្រើនដែរអញ្ចឹងអត់បានតបក្នុង TikTok លេងបងប្អូនតាំងពីបង្កើត TikTok នឹងមកអត់បានជាប់អត់បានតបសោះអញ្ចឹងបងប្អូន comment មកណាបងប្អូន comment មកអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមទៀតបងប្អូនអាច comment បន្ថែមទៀតណាអរគុណច្រើនជំរាបលាចា